ក្រោយមកហើយជនរីគុណខ្លាំងពេលនេះបាត់ហៅបាងណៅវើសិនអកេះជាង30អឹមវីយូបាត់លេងឃើញពី YouTube ហើយមានការចាប់អារម្មណ៍ជាខ្លាំងដោយនៅថ្ងៃនេះអ្នកលេងបណ្ដាញសង្គមជាច្រើនបានបង្ហាញការងឿឆ្ងល់ក្រោយមិនឃើញបាត់ចម្រៀងហៅបាងណៅវើសិនអកដងរបស់សកុមរចនានៅលើ YouTube ដោយមហាជនមួយចំនួនយល់ថាមូលហេតុដែលបាត់មិនឃើញក្នុងYouTube មកពីមហាជននាំគ្នារីផតច្រើនទើបធ្វើឲ្យYouTube រីមូវចាញ់ គូរំលឹកឡើងវិញបន្តិចផងដែរថាក្រោយពីសុខុមរចនាចូលរួមប្រឡងThe Voice Cambodia Season 3រួចមកពិតជាធ្វើអមហាជនរីគុណខ្លាំងចំពោះអត្តចរិតរបស់នាងថាមិនទាន់ដឹងអីផងខ្មឺតប៉ុណ្ណឹងហើយហើយអ្នកខ្លះទៀតក៏និយាយថាផឹកទឹកផ្លេចប្រភពក៏នៅមានពាក្យពេចន៍រីគុណជាច្រើនទៀតប៉ុន្តែនេះមិនទាន់អស់នៅឡើយទេស្រាប់តែថ្ងៃនេះបាត់ហៅបាវណៅវើសិនខូវើរបស់សុខុមរចនារកលេងឃើញនៅក្នុង YouTube ចាថ្ងៃនេះមហាជនជាច្រើនបានបង្ហោះសួររឿងដែលបត30MU ហៅបាវណាវើសិនអូខេបាត់មិនឃើញពី YouTube ក៏មានចម្ងល់ជាខ្លាំងមែនទែនប៉ុន្តែក៏មានមហាជនខ្លះគាត់បានប្រាប់ថាប្រហែលជា YouTube រីមូវចាញ់ដោយសារតែមានមហាជនរីផតច្រើនចាមិនដឹងថាហេតុផលមួយណាឲ្យច្បាស់ទេរងចាំមើលសម័យខ្លួនចេញមុខនិយាយឬមួយក៏អត់អរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា